អតីតកីឡាករក្រុមជម្រើសជាតិកម្ពុជាកៅសុផេងបានប្រកាសដាក់ដេញថ្លៃស្បែកជើងរបស់ខ្លួនដើម្បីយកថវិកាជួយដល់មន្ទីរពេទ្យគន្ធបុប្ផាចាប់យកមកពិសោធន៍បាល់ទាត់ហ្វូសាថ្មីជាមួយរដ្ឋាភិបាលអារីណាលេងដោយកីឡាករអាជីពលេងធ្វើឲ្យអ្នកភ្លេចទុកកង្វល់ Media 365 Daily ទំនាក់ទំនងផ្សាយពាណិជ្ជកម្មអតីតកីឡាករក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាបច្ចុប្បន្នជាទូតសុឆន្ទៈនៃក្លឹបបាល់ទាត់វិសាខាលោកកៅសុផេងបានប្រកាសដាក់ដេញថ្លៃស្បែកជើងរបស់ខ្លួនកាលពីលេងអំឡុងពេលស៊ីហ្គេមឆ្នាំ2019នៅប្រទេសហ្វីលីពីនដើម្បីយកថវិកាជួយដល់មន្ទីរពេទ្យគន្ធបុប្ផាដែលតម្លៃដេញថ្លៃនេះចាប់ពី1លានរៀលឡើងទៅជាការពិតណាស់លោកកៅសុផេងបានបង្ហោះសារថាបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ប្រកាសដាក់ដេញថ្លៃស្បែកជើងមួយគូដែលវាមានតម្លៃសម្រាប់ខ្ញុំណាស់ព្រោះឆ្នាំ2019ខ្ញុំបានទៅលេងវិញ្ញាសាបាល់ទាត់ស៊ីហ្គេមនៅហ្វីលីពីនហើយក្រុមជម្រើសជាតិកម្ពុជាក៏បានឆ្លងផុតវគ្គ4ក្រុមចុងក្រោយដែលជាប្រវត្តិសាស្ត្ររយៈពេល69ឆ្នាំដែលយើងមិនបានឆ្លងផុតវគ្គនឹងបន្តមកហើយពេលដែលចប់ស៊ីហ្គេមភ្លាមខ្ញុំក៏ថែរក្សាស្បែកជើងមួយគូនេះទុកជាអនុស្សាវរីយ៍រយៈពេល6ឆ្នាំមកហើយប៉ុន្តែបេះដូងនិងចិត្តចង់ជួយដល់មន្ទីរពេទ្យគន្ធបុប្ផាខ្ញុំសម្រេចចិត្តដាក់ដេញថ្លៃចំនួន1លានរៀលថវិកាទាំងអស់នេះខ្ញុំនឹងយកជូនមន្ទីរពេទ្យគន្ធបុប្ផាគូបញ្ជាក់ថាកៅសុផេងបានប្រកាសចូលនិវត្តន៍ពីអាជីពបាល់ទាត់ចាប់ពីថ្ងៃទី5ខែមេសាឆ្នាំ2023ដោយសារតែរបួសរ៉ាំរ៉ៃចាប់យកមកពិសោធន៍បាល់ទាត់ហ្វូសាថ្មីជាមួយរដ្ឋាភិបាលអារីណាលេងដោយកីឡាករអាជីពលេងធ្វើឲ្យអ្នកភ្លេចទុកកង្វល់Media 365 Daily ទំនាក់ទំនងផ្សាយពាណិជ្ជកម្ម